នៅខេត្តសៀមរាបឯណោះកម្លាំងប្រជាការពារក្រុងសៀមរាបគឺបានទទួលអំណោយជាគ្រឿងឧបភោគបរិភោគពីព្រះចៅអធិការវត្តប្រាសាទគោកចកហើយការទទួលនេះគឺធ្វើឡើងនៅរសៀលថ្ងៃទី21ខែមេសាឆ្នាំ2026ដែលគ្រឿងឧបភោគបរិភោគនិងសម្ភារៈប្រើប្រាស់គឺព្រះចៅអធិការវត្តប្រាសាទគោកចកនិងអាជ្ញាធរក្រុងសៀមរាបបានផ្ដល់ជូនទៅដល់កម្លាំងប្រជាការពារកម្លាំងសណ្ដាប់ធ្នាប់នៅក្នុងឱកាសនោះគឺដើម្បីលើកទឹកចិត្តដល់កម្លាំងប្រជាការពារនៅដែលបានចូលរួមរៀបចំសណ្ដាប់ធ្នាប់សាធារណៈនៅក្នុងក្រុងសៀមរាបនាឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិកន្លងមកនេះព្រះគ្រូវិចិត្រវង្សាហែមកំសាន្តព្រះគ្រូចៅអធិការវត្តប្រាសាទគោកចកមានថរដីកាថាការចែកជូនគ្រឿងឧបភោគបរិភោគនិងសម្ភារៈប្រើប្រាស់នេះគឺបង្ហាញពីការយកចិត្តទុកដាក់និងការដឹងគុណរបស់ព្រះសង្ឃនិងអាជ្ញាធរក្រុងសៀមរាបជូនទៅដល់បងប្អូនដែលជាកងកម្លាំងប្រជាការពារដែលបានរៀបចំសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយហើយក៏ជាកម្លាំងដ៏សំខាន់ដែលបានលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តពេលវេលាដើម្បីចូលរួមការងារសង្គមជួយសម្រួលដល់ការលំបាកនៅក្នុងការបំពេញការងារនៅក្នុងការពារក្នុងកិច្ចការពារការពារសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់នៅក្នុងមូលដ្ឋានព្រះគ្រូហែមកំសាន្តមានថរដីកាថាបើគ្មានការចូលរួមពីកម្លាំងប្រជាការពារទេការរៀបចំសណ្ដាប់ធ្នាប់សាធារណៈទាំងនៅក្នុងក្រុងឬក៏តាមទីវត្តអារាមពេលដែលមានពិធីបុណ្យទាននេះជាដើមនោះគឺពិតជាជួបការលំបាកហើយដែលទាំងមួយនេះបង្ហាញឲ្យឃើញពីគំរូវីរភាពដ៏ល្អសម្រាប់ជាស្មារតីស្នេហាជាតិនិងសាមគ្គីភាពដ៏រឹងមាំនៅក្នុងមូលដ្ឋានផងដែរលោកហាយយ៉ុងអភិបាលរងក្រុងសៀមរាបបានវាតម្លៃខ្ពស់ចំពោះការលះបង់កម្លាំងកាយចិត្តពេលវេលារបស់កម្លាំងប្រជាការពារដែលបានចូលរួមថែរក្សាសន្តិសុខស្ដាប់ធ្នាប់របៀបរៀបរយសាធារណៈនៅក្នុងមូលដ្ឋានទោះស្ថិតក្នុងស្ថានភាពអាកាសធាតុបែបណាក៏ដោយគឺកម្លាំងប្រជាការពារតែងតែនៅលើដងផ្លូវនៅតាមទីសាធារណៈជួយសម្រួលចរាចរណ៍ជួយរៀបចំសណ្ដាប់ធ្នាប់របៀបរៀបរយហើយចូលរួមល្បាតរក្សាបាននូវគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពកាន់តែល្អប្រសើរកាត់បន្ថយនិងទប់ស្កាត់បង្ការរាល់បទល្មើសផ្សេងៗដែលធ្វើឲ្យប្រជាពលរដ្ឋរស់នៅប្រកបដោយភាពកក់ក្ដៅផងដែរនេះគឺជាការយកចិត្តទុកដាក់ហើយក៏ជាការឆ្លើយតបគឺតាមរយៈនៃការផ្ដល់ជាគ្រឿងឧបភោគបរិភោគនិងសម្ភារៈប្រើប្រាស់ពីព្រះចៅអធិការវត្តគោកចក